នសួស្តីស្រាយអីស្រីតាអូនទៅណាសួស្តីអរុនសួស្តីអ្នកប្រុសប្រាំប្រៃក៏មកវាចារឿងអ្វីគ្រាន់តែសួធម្មតាបងសួក្នុងទំនុកណាហើយប៉ុណ្ណឹងជីវ៉ាប្រកាន់បងដែរប៉ុណ្ណឹងជីវ៉ាប្រកាន់បងដែរហើយចេញនៃអញ្ជើញហើយចេញកុំឲ្យខ្ញុំដេញក្រៃលោកមកទេមិនថយប្របងស្រឡាញ់មកជាអូនដេញក៏មិនចេញដែរប្រនីអីក៏ខូចម្ល៉េះទេអូនឃើញខូចមកដំណាដែរសូមជួយកូនកែឲ្យបានស្រួលផងសូមជួយកូនកែឲ្យបានស្រួលផងរកខារកប៉ារកបោយខើធ្វើមិនដូចតែមានតែបងបងខលរំបិលរំពោចកលហើយថែមខូចតែលើនួនងថ្ងៃនេះសូមដើរតាមអូនផងអូនអើយសូមអាណិតរៀមម្ដងម្ដងបានតែបងទៅវាសិនហើយមិន